និយាយថាមាន MX King ណាក្រោម2000ទេបង ថ្លៃក្រោម2000ឥឡូវយើងចូលហើយណា ថវិកា បាទអូស្ទ័រលុយហ៎ ស្ទើលុយ ឥឡូវចូលហើយមានមួយទឹកពីរគ្រឿងនេះ OK បាទនេះស្តុកថ្មីទៅចូល សូន្យប៉ុន្មានខ្លះបង 020 020អេយ៉ា ពណ៌ថ្មីហ្មងអូនមើលទេពណ៌បាទនេះហៅថាទឹកប្រាក់ឡាយក្រហម OK ខាន់កង់គេសបកដូរថ្មី អូកង់ក្រោះ ក្រោះក្រោះមុខក្រោយ អានេះ មើលខាងក្រោយមួយទៀត នេះ ហេសបកហ្នឹងថ្លៃដែរហ្នឹងនេះមើលខាងក្រោយក៏អែមសបកគេបាទនេះស្លាកលេខពេញណា វ៉ាវកង់ធំទៀត បាទកង់ធំទាំងមុខក្រោយហ្មងអែម ស្លាក ម៉ាស៊ីនណា លេខពេញ អូម៉ាស៊ីនមេមកអូនណា ជាតិ មួយទឹកមួយទឹកឯណា ជាតិ តោះឥឡូវយើងបងមានតម្លៃធូរធូរមានអាពីរហ្នឹងធូរជាងគេនៅប្រចាំហាងមួយទឹក OK ធូរ តើបងប្អូន ធូរតម្លៃប៉ុន្មានប្រាប់បានអត់ បាទមកក្រោយគេអត់ទេណា អីយ៉ា MK 020ស្លាកលេខពេញម៉ូតូស្អាតទឹកថ្នាំស៊ីនលក់ជូនបងប្អូន1750ណា 1750ដាច់ហ្នឹងហ៎ ដាច់ហើយតម្លៃ OK លែងចុះហើយបាទនេះវិញអឺ022អានេះ020ខាងនេះ022បាទក្រហមសុទ្ធបាទលក់ជូនបងប្អូន1900 1900ដាច់ បាទនេះផ្លាកលេខពេញដែរ បងចុះទិញម៉ូតូហ្នឹងមានថែម promotion អីខ្លះអត់បង មកមើលផ្លាកលេខនេះសិននេះហេបាទ38 17 អូ9គ្រាប់ទៀត បាទនេះគឺសិតតែ MK កម្លាំង150ម៉ូតូខ្មែរយើងចំហ្មង ម៉ូតូខ្មែរ តើឥឡូវនេះគឺជា promotion free បានអុកបហើយបានអុកបនេះគឺមានត្រឹមមុនចូលឆ្នាំខ្មែរនេះទេ OK ផុតចូលឆ្នាំលែងមានហើយបាទហើយសម្រាប់ការរំលោះវិញបងបងដែលមានប្រាក់ខែត្រឹមបងប្អូនមានប្រាក់ខែត្រឹម100 200ឡើងទៅបងបានហើយបាទម៉ូតូនេះរំលោះមួយខែបងត្រឹមតែ60រៀលទេណា OK 60រៀល បាទតោះចាប់អារម្មណ៍ 100ជាងបងបានទេបងហ៎ ប្រាក់ខែ180អីបងបានហើយ វ៉ាវ ប្រាក់ខែអ្នកមានប្រាក់ខែចាប់ពី180ឡើងទៅ OK បង បាទតោះណាគេខ្លះ fan M King comment ប្រាប់តិចមកថាស្រឡាញ់ពណ៌បាទទឹកប្រាក់ឬក៏ក្រហមសុទ្ធ តោះ អរគុណ។